ឆែកមើលចលេនក្រហម អាចលេនក្រហមពេលយកគឺវាឡើងស៊ីជំនួយបងធ្វើក្រុមស្តែចលេន បើពេលថ្ងៃតើយើងតាយបានឃើញចលេនក្រហម ពេលយប់ទៅវាឡើងមកស៊ីចំណៃហើយ។ សម្រាប់ចលេនក្រហមនេះ ពេលយើងចាំងភ្លើងទៅត្រូវទៅពណ៌ឡើងស៊ីចម្ពូ ស៊ីចម្ពូស្អាត ត្រូវភ្លើងទៅ។ សម្រាប់ពុកម៉ែបងប្អូនណាគាត់ចង់ដឹងពីរបៀបនៃការចាំចលេនក្រហម និងការផលិតជីកពណ៌ចលេន បងប្អូនអាចសាកសួរខាងខ្ញុំបាន។ ខាងខ្ញុំមានលក់ពូជចលេនក្រហម ហើយនិងប្រឹក្សាបច្ចេកទេសក្នុងការចាំចលេន និងការផលិតជីកពណ៌ចលេន។ បងប្អូន សម្រាប់ចលេនក្រហមនេះងាយចាំទេបងប្អូន ដែលបងប្អូនគ្រាន់តែមានលមុខសាទៅ មានលមុខគោ លមុខជ្រូក ឬក៏មុខពពែអញ្ចឹងទៅ បងប្អូនយកលមុខសាទាំងអស់ហ្នឹងមក យើងដាក់ពូជចលេនក្រហមចូល បងប្អូនអាចចំវាដាក់ដូចជាក្នុងធុងស្នោ ធុងជ័រ ក្នុងលូសំងអីបានបងប្អូន។ តែយើងដាក់ពូជសាចូលក្នុងពូជចលេនក្រហមចូលក្នុងអាចគោហ្នឹងទៅ វារុកចូលស៊ីវិស័យកូនហ្នឹងបងប្អូន ហើយវាខ្សែកូនទៅ នៅពេលវាកាត់ច្រើន យើងរើសចលេហ្នឹងបោះជាចំណីមាន់ ចំណីទា ឬក៏ត្រី ហើយនឹងយើងប្រមូលអាចរបស់វាដាក់ដំណាំបង អាចរបស់វាសុកសុកសិតអាចរបស់វា។ ចឹងសម្រាប់បងប្អូនកសិករយើងដែលគាត់មានចំគោ ចំជ្រូក ចំពពែអី បងប្អូនគួរតែយកលមុខសត្វទាំងអស់ហ្នឹងចំចលេងក្រហមទៅ ព្រោះអានេះទាកប៉ាស៊ីទៅដុះរោមស្អាតណា ទាកប៉ាមាន់នេះមានកម្លាំងស៊ីទៅ។ អរគុណច្រើនបង។